มาสมจูนเราเมย์มาบอกเทียบไหมสมมาคนรักษาไพร่บ้านกรุบปรานใส่ปรองมันควังเต้องจอมบันอาหารกองตรอสมบัติคนแสนกาลนากองตรอสมบัติคนแสนกาลนามันควังสลาศักษาอบรมទៅមកសឹងមានណាអីសាលាថ្មស្ពានទៀនកង់ចិត្តឆ្ងាយហ៊ុនសែនអភិវឌ្ឍអត់មានណៃណៃហ៊ុនសែនអភិវឌ្ឍអត់មានណៃជំនបត់ប្រែខ្លាបងគំត្រូល
ដែលបានមករៀបចំនៅកម្មវិធីសប្បាយសប្បាយបញ្ញាំងនៃកម្មវិធីយើងឱកាសនេះមានភាពសប្បាយរីករាយនៅក្នុងឱកាសពេលវេលាបពិសានៅអាហារបសាមគ្គីបាទគ្រួសារលក្ខណៈគ្រួសារតែម្ដងបាទអរគុណណាស់អញ្ចឹងទេបាទទទួលនៅរីករាយកំសាន្តនៅបទចម្រៀងរបស់គ្រុបចង្វាក់គ្រុបបទនៅបទចម្រៀងបន្តទៅទៀតដែលមានបាទអត្ថន័យនឹងបទចម្រៀងពីរោះៗគ្រុបជាការឡើងរំបាទតដល់សិក្ខាកម្មយើងទាំងអស់ដែលលោកបានបិទវគ្គបញ្ចប់វគ្គឱកាសនេះ